បាទអញ្ញាតជំរាបសួរពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទថ្ងៃនេះខ្ញុំនឹងបង្ហាញលោកអ្នកនឹងនាំលោកអ្នកទៅទស្សនាពីបច្ចេកទេសក្នុងការប្រមូលផលផ្លែប៉េងប៉ោះសម្រាប់ប្រជាពលរដ្ឋនៅលើកោះហើយឯទៀនស្វាយនេះដូចតទៅលោកអ្នកឃើញហើយថានៅខាងក្រោយខ្ញុំបាទនេះសិតតែផ្លែប៉េងប៉ោះផ្លែប៉េងប៉ោះទាំងអស់នេះទីផ្សាររបស់យើងគឺយើងដាំហើយយើងយកទៅលក់នៅទីលើទីផ្សារដូចជានៅផ្សារនៅផ្សារដើមគោឬក៏ផ្សារនេមាសហើយមានអាជីវករដែលគាត់មកទិញមកដល់ទីនេះផ្ទាល់តែម្ដងឥឡូវយើងចង់ដឹងថាបច្ចេកទេសក្នុងការប្រមូលផលយ៉ាងម៉េចយើងទៅទស្សនាទាំងអស់គ្នាបាទបាទយើងឃើញថានៅពេលដែលអាកាសធាតុក្តៅពេកគឺវាលបោតពីតួមួយដោយស្វ័យប្រវត្តិតែម្ដងអញ្ចឹងហើយវាចំជានៅលើកោះនេះយើងឃើញថាខ្យល់វាខ្លាំងអញ្ចឹងដើមពេជ្រកោះរបស់យើងគឺទួលដេញទួលដេញទោះបីជាយើងដាក់រួមឬក៏ដាក់ឲ្យដាក់ខ្សែដាក់អីឲ្យដោយក៏វាទួលនៅដីតែម្ដងបាទពេជ្រកោះនេះយើងដាំបែបជាលក្ខណៈធម្មជាតិតែម្ដងបាទពេញពោះនេះខ្ញុំមកដឹងថាតើប្រជាពលរដ្ឋរបស់យើងនៅគៀនស្វាយរបស់យើងហ្នឹងគាត់រើសយកពេញពោះខ្មែររបស់យើងធម្មតាឬក៏ពូជនាងពេជ្រឬក៏ពូជនាងតំទេសិតតែយើងអាចប្រមូលផលបានតែម្ដងបាទយើងឃើញសិតតែទុំទាំងអស់ហើយបាទនេះយើងបេះមកក្នុងការយើងត្រូវយកកញ្ច្រែងយកឲ្យមកដាក់ត្រឹមត្រូវទុំទុំបាទយើងប្រមូលផលបានទាំងអស់តែម្ដងបាទបានមួយផ្នែកទាំងអស់ទុំទាំងអស់នេះបាទយើងឃើញថាវាទុយទូចទៅដល់ក៏យើងអាចប្រមូលផលយកបានដែរយើងបេះដោយទាំងទួងតិចមកបាទនេះបេះដោយទាំងទួងដើម្បីរក្សាទុកបានយូរនៅលើទីផ្សារតែម្ដងបាទនេះ2ផ្លែ3ផ្លែទៀតសិតតែយើងអាចប្រមូលផលអានេះយើងប្រមូលផលអត់តាន់គឺវាទុំឡើងរលួយហើយឥឡូវយើងប្រមូលផលតែនេះតែម្ដងបាទនេះយើងបេះត្រឹមតោងនេះតែម្ដងមកដើម្បីរក្សាទុកបានយូរតែម្ដងយកដាក់ក្នុងទូតកោឬក៏យកទៅលក់លើទីផ្សារយើងអាចរក្សាបានយូរបាទនេះផ្លែទៀតមកបាទអូខេលោកអ្នកដែលកំពុងទស្សនាវីដេអូរបស់ខ្ញុំបាទយើងឃើញថាមានទាំងទុំល្អតែម្ដងទុំសកៀលតែម្ដងហើយនឹងខ្ចីល្មមតែម្ដងសុទ្ធតែអាចយើងអាចទទួលទានឬក៏យកទៅធ្វើម្ហូបបានយើងអាចចុចយកទៅឆាយកទៅអីផ្សេងៗគឺទៅតាមលោកចំណងចំណូលចិត្តលោកអ្នកដែលកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទប៉ុណ្ណេះខ្ញុំគិតថាយើងបានមួយចានហើយយើងឡើងថាតើវារសជាតិឆ្ងាញ់ប៉ុណ្ណាខ្ញុំបាទនឹងញ៉ាំឲ្យលោកអ្នកមើលតែម្ដងតើវាមានរសជាតិឆ្ងាញ់ប៉ុណ្ណាតែម្ដងបាទ